អត្តន័យនៃទង់ប៉ាវចនាជាតិទាំងបីដែលកូនខ្មែរគ្រប់រូបត្រូវដឹងទង់ជាតិនៃព្រះជាណាចក្រកម្ពុជាបច្ចុប្បន្ននេះត្រូវបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការឡើងវិញនៅឆ្នាំ1965ដល់ឆ្នាំ1960ប្រើមកដល់នៅក្នុងសង្គមរាស្ត្រនិយម ដើមឡើយទង់ជាតិនៃព្រះជាណាចក្រកម្ពុជាបានចលនាឡើងតាំងពីឆ្នាំ1850ដោយដាក់រូបប្រាសាទអង្គរវត្តពោធិ៍សរនៅចំកណ្ដាលភ្លេងជាតិឬចម្រៀងជាតិគឺមានបទនគររាជស្ដេចអង្គរដែលព្រះរាជនិពន្ធដោយសម្ដេចជួនណាត ថ្ងៃទី20ខែកក្កដាឆ្នាំ1941ក្រោយមកថ្ងៃទី12ខែឆ្នូឆ្នាំ1961ព្រះបាទនរោត្តមសីហនុទ្រង់ចេញព្រះរាជក្រមឲ្យប្រើបទភ្លេងជាតិនគររាជទូទាំងប្រទេសបន្ទាប់មកទៀតបទនេះត្រូវបានលើកមកគោរពទង់ជាតិនៅឆ្នាំ1950 សូមបញ្ជាក់ផងដែរថាបទភ្លេងជាតិនគររាជមានឈ្មោះដំបូងថាបទនគររាជភ្លេងជាតិកើតមានដំបូងនៅក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិមុនីវង្សគ្រិស្តសករាជ 1938 ទី1អត្តន័យនៃទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាផ្នែកខាងលើនិងក្រោមពណ៌ខៀវតំណាងសាមគ្គីភាព ភេតរៈភាពមេត្តាករុណាសន្តិភាពអហិង្សាស្ថិតក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះមហាក្សត្រតំណាងឲ្យភាពត្រជាក់ត្រជុំនិងធម្មជាតិស្រស់បំព្រងផ្នែកកណ្ដាលពណ៌ក្រហមតំណាងឲ្យស្មារតីអង្អាចក្លាហានពុះពៀរគ្រប់ឧបសគ្គពលិកម្មសពបែបយ៉ាងដើម្បីទឹកដីរូបប្រាសាទអង្គរវត្ត ពោធិ៍សរតំណាងឲ្យចរិយាធម៌ខ្មែរដ៏រុងរឿងនាសម័យមហានគរនិងតំណាងសាសនាសិលធម៌ចរិយាធម៌ពីអត្តន័យនៃទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាប្រវត្តិនៃទង់ព្រះពុទ្ធសាសនាតាំងពីព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់បរិនិព្វានទៅពុំតាន់មានប្រទេស ពុទ្ធសាសនិកណានិមួយបានផ្ដើមបង្កើតទង់ព្រះពុទ្ធសាសនាឲ្យមានរូបរាងឡើងពិតប្រកបដោយក្នុងប្រពៃណីឥទ្ធិនោះឡើយលុះដល់ថ្ងៃអង្គារ 6 ខែចេស្ឆ្នាំខាលទោសៈពុទ្ធសករាជ 2494ត្រូវនឹងថ្ងៃទី6ខែមិថុនាគ្រិស្តសករាជ 1940 ទៅពុទ្ធិកប្រទេសទាំង 29 មានប្រទេសស្រីលង្កាជាដើមបានបង្កើតពុទ្ធិកសមាគមពិភពលោកហើយបានធ្វើសន្និសិទលើកទី1នៅប្រទេសស្រីលង្កាដែលមានគណៈប្រតិភូខ្មែរយើងមានសម្ដេចមហាសមេធាធិបតីជួនណាតជោតញ្ញាណោព្រះសង្ឃនាយកគណៈមហានិកាយជាប្រធានទៅរួមប្រជុំផងបានប្រមូលមតិគ្នា បង្កើតទង់សាសនាហៅថាទង់ពុទ្ធិកសមាគមពិភពលោកតាមលក្ខន្តិកៈនៃសមាគមដែលមាន 27 មេត្រាត្រង់មេត្រាទី 26 ចែងថាទង់របស់ពុទ្ធិកសមាគមពិភពលោកជាទង់មានពណ៌ 6 តម្រូវនឹងឆាប់ប៉ុនរង្សីរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ ជាមូលដ្ឋានតាំងគំរូដែលក្រុមប្រឹក្សាប្រតិបត្តិការបានធ្វើហើយដូច្នេះទង់ព្រះពុទ្ធសាសនាក៏បានឧបត្តិកើតឡើងជាស្ថាពរតាំងពីកាលនោះមកព្រះបរមលោកនាថព្រះអង្គមានរស្មី 6 ពោផ្សាយចេញអំពីប្រវរកាយយ៉ាងនេះដោយលទ្ធផលនៃទានបារមីដែលបានព្រះអង្គ សាងអំពីអតីតភាពយ៉ាងអស្ចារ្យហើយដែលគ្មាននរណាម្នាក់អាចធ្វើបានដូចព្រះអង្គឡើយហើយរស្មីនីមួយៗជាតំណាងព្រះជាតិរបស់ព្រះអង្គនីមួយៗផងដែរអត្តន័យនិងពណ៌នៃទង់ព្រះពុទ្ធសាសនាទី 1
ពីពណ៌ខៀវជាតំណាងឲ្យព្រះអង្គកាលទ្រង់សោយព្រះជាតិជាព្រះបាទស្រីភិរិយកាលនោះព្រះអន្ទ្រាធិរាជបាននិមិត្តខ្លួនជាព្រាហ្មណ៍ចាស់ម្នាក់ចូលមកសុំព្រះនេត្រព្រះអង្គទាំងគូព្រះអង្គក៏ទ្រង់ស្គាលព្រះនេត្រព្រះអង្គទាំងពីរនឹងឲ្យទៅអនុព្រាហ្មណ៍ ពីពណ៌លឿងជាតំណាងឲ្យព្រះអង្គកាត់ទ្រង់សោយព្រះជាតិជាវិន័យបណ្ឌិតកាលនោះព្រះអន្ទ្រាធិរាជបាននិមិត្តខ្លួនជាយៈធ្វើជាជាងមាសវិន័យបណ្ឌិតបានអាសាច់ខ្លួនឲ្យជាងមាសដើម្បីបិទផែបិទព្រះពុទ្ធរូបបីពណ៌ក្រហមជាតំណាងឲ្យព្រះអង្គកាត់ទ្រង់សោយព្រះជាតិជាបុទមមាណព ក្រៀនោះមានពោះមួយប្រកបទៅដោយពឹសដ៏ពន្លឹកចាប់មេដាព្រះអង្គព្រះអង្គទ្រង់យកកំបិតមកពុះទ្រូងរូងយកបេះដូងមកផ្សំថ្នាំមើលមេដាឲ្យបានគង់ជីវិតទី4ពណ៌សជាតំណាងឲ្យព្រះអង្គកើតទ្រង់សោយព្រះជាតិជាប្រវេសន្តរប្រទានដំរីមង្គលមួយឈ្មោះបច្ច័យនាគែន ជាសត្វសម្រាប់រាជដ៏មានអវយវៈសសត់ដល់ពួកព្រាហ្មណ៍កលិង្គរដ្ឋពួកនគរស្រីភិរិយក៏នាំគ្នាខឹងបំបរបងព្រះអង្គឲ្យទៅពងកត់បរពត៌5ពោហង្សបាតស៊ីចម្ពូខ្ចីដូចជាជើងហង្សជាតំណាងឲ្យព្រះអង្គក៏ទ្រង់សោយព្រះជាតិជាវិធូរៈបណ្ឌិតមេត្តាព្រះអង្គត្រូវ យកចាប់យកបានព្រះអង្គទ្រង់អាស្រ័យឲ្យយកបរិភោគជំនួសជីវិតមេត្តាទី6ពណ៌ផ្លេកគឺជាពន្លឺពេជ្រគឺគេយកពណ៌ទាំង5ខាងដើមនីមួយៗនឹងមកដាក់បញ្ចូលគ្នានៅក្នុងផ្ទាំង6នេះជាពណ៌មួយជាតំណាងឲ្យព្រះអង្គក៏ទ្រង់សោយព្រះជាតិជាជនទន្សាយ ឈ្មោះសោមបណ្ឌិតមានព្រះតម្លាសទ្ធាចង់បំពេញទានបរមត្តបារមីក្រៀនោះព្រះអន្ទ្រាធិរាជបាននិមិត្តខ្លួនជាព្រាហ្មណ៍ចាស់ម្នាក់អត់អាហារដោយចូលមកទន្សាយសោមបណ្ឌិតនឹងបានរលាស់ខ្លួន3ដងដើម្បីឲ្យសត្វល្អិតជ្រុះចេញអំពីរោមរបស់ព្រះអង្គរួចក៏លោតចូលនៅក្នុងភ្នក់ភ្លើងទៅដើម្បីចំអិនសាច់ ព្រះអង្គឲ្យដល់អនុព្រាហ្មណ៍បរិភោគរស្មីទាំង6ពាន់នេះបានផ្សាយចេញអំពីប្រវរកាយរបស់ព្រះអង្គនៅក្នុងពេលត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណ